ខ្មែរមានពូជពងលោកអើយរុងរឿងក្រៃលែងសង្កលស្ញំស្ញាយលោកអើយតែសរសើរថាខ្មែរមានប្រពៃណីពីដូនតាថ្កុំថ្កើងរន់ថាជាមហានគរលោកអើយជាមហានគរលោកអើយជាមហានគរសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះជាលើកដំបូងហើយដែលខ្ញុំចូលមកផុសនៅក្នុង TikTok ហើយរឿងដំបូងដែលខ្ញុំចង់យកមកនិយាយគឺរឿងឆ្មាមើលឃើញខ្មោចមនុស្សយើងមិនអាចមើលឃើញខ្មោចបានទេប៉ុន្តែឆ្មាអាចមើលឃើញខ្មោចបានព្រោះសត្វឆ្មាវាមានភ្លើងអរិយពួកវាឃើញអ្វីដែលភ្នែកមនុស្សយើងមិនអាចឃើញបានចាពេលឆ្មាវាឈរស្ងៀមឬមួយក៏វាដូចចង់ស្លាប់អញ្ចឹងណាឬមួយក៏វាខ្សោះកម្លាំងប្រយ័ត្នទៅប្រយ័ត្នប្រហែលជាវាកំពុងតែឃើញខ្មោចឈរក្បែរវាហើយចានៅប្រទេសជប៉ុននិងប្រទេសចិនណាក៏គេជឿថាឆ្មាមើលឃើញខ្មោចដែរហើយនឹងមើលឃើញព្រលឹងវាអាចឲ្យសញ្ញាសម្ោតមកយើងឬវាកំពុងប្រាប់យើងថាមានវាឃើញអ្វីហើយឆ្មាមានយានខ្ពស់ជាងមនុស្សវាមើលឃើញបានល្អនៅក្នុងពេលអាងឹតណានៅក្នុងភាពអាងឹតនៅពេលអាងឹតកាន់ខ្លាំងឆ្មាមើលឃើញកាន់ច្បាស់វាហើយវាស្ដាប់សំឡេងបានខ្ពស់ទៀតវាមានអារម្មណ៍ថាធម្មពលមនុស្សជាច្រើនជឿថាឆ្មាអាចដឹងរឿងមនុស្សដែលមនុស្សមិនអាចដឹងបាននឹងមើលឃើញអ្វីដែលមនុស្សមិនអាចមើលឃើញបានដូចជាព្រលឹងដូចជាខ្មោចដែលអ្នកធ្លាប់ឃើញឆ្មាសម្លឹងមើលអ្នកដែលធ្លាប់មើលឃើញឆ្មាសម្លឹងមើលជាងនេះវាសម្លឹងមើលជាងវានៅសម្លឹងមើលជាងហើយវាធ្ងោចាវាសម្លឹងមើលជាងហើយវាធ្ងោប្រហែលជាវាមិនមែនវាអត់ឃើញអីទេហើយយើងមើលទៅអត់ឃើញអីទេប៉ុន្តែវាឃើញបើនៅប្រទេសអេស៊ីវិញណាឆ្មាត្រូវបានគេចាត់ទុកថាជាសត្វដែលពិសេសហ្មងសត្វដែលពិសេសចាសត្វដែលពិសេសនោះពិសេសយ៉ាងម៉េចគឺគេជឿថាវាអាចបណ្ដេញខ្មោចបានវាអាចការពារព្រលឹងដែលមកចិត្តខ្លួនយើងនៅពេលដែលយើងកំពុងតែសម្រានវាស្គាល់ធម៌ពលអវិជ្ជមានវាការពារមិនឲ្យព្រលឹងឬខ្មោចមកនៅក្បែរផ្ទះយើងទេបើមានឆ្មាខ្មៅហើយធាត់វាអាចស្ទាក់ស្ទើរនៅក្នុងការពារយើងក៏ប៉ុន្តែខ្ញុំនឹងបកស្រាយថាហេតុអ្វីបានឆ្មាខ្មៅវាស្ទាក់ស្ទើរប្រហែលជាវាមានហេតុផលរបស់វាឯងចាំតិចទៀតខ្ញុំប្រាប់ចាឆ្មាខ្មៅវាមានព្រលឹងខាងវិញ្ញាណឆ្មាមិនមែនរស់នៅតែនៅក្នុងភពមនុស្សទេគឺវាអាចស្គាល់អារម្មណ៍នៅអាចចន្លោះភពនៅអាចចន្លោះភពគេចង់និយាយថាភពមនុស្សហើយនិងភពវិញ្ញាណដូចចង់និយាយថាភពខ្មោចអញ្ចឹងចាវាប្រហែលជាកំពុងជួបនរណាម្នាក់បើសិនជាយើងឃើញបើសិនជាយើងបងប្អូនទាំងអស់គ្នាបើសិនជាឃើញឆ្មាកំពុងតែសម្លឹងមើលបាយសូមបងប្អូនទុកឲ្យវាមើលទៅវាប្រហែលជាកំពុងតែជួបនរណាម្នាក់ដែលជាសាច់ញាតិរបស់យើងហើយនៅទីនោះហើយឥឡូវនេះចូលមកដល់រឿងថាហេតុអីបានឆ្មាខ្មៅវាស្ទាក់ស្ទើរនៅក្នុងការជួយយើងតាមពិតមិនមែនទេឆ្មាខ្មៅវាអត់ស្ទាក់ស្ទើរទេពីព្រោះឆ្មាខ្មៅវាមានបញ្ញាហើយឆ្មាខ្មៅវាអត់ស្ទាក់ស្ទើរវាអត់ចេះខ្លាចទេវាអត់ខ្លាចទេវាព្យាយាមនៅស្ងៀមហើយវាសង្កេតចាវាសង្កេតហើយវាសម្រេចចិត្តដោយឆ្លាតក្នុងឆ្មាខ្មៅនៅក្នុងភពអាកំបាំងនានាឆ្មាខ្មៅត្រូវបានគេចាត់ទុកថាវាជាអ្នកយាមហើយនឹងជាអ្នកឆ្លើយតបទៅនឹងធម៌ពលចាវាមិនលាក់កញ្ចក់ទេតែវាជាចៅហ្វាយនៃភាពស្ងប់ស្ងាត់ចាវាគ្រាន់តែនៅស្ងៀមវាស្ដាប់ធម៌ពលវាមើលធម៌ពលជាមុនពេលដែលវាសម្រេចចិត្តថាវាត្រូវប្រយុទ្ធឬមួយក៏យ៉ាងម៉េចចាឬវាស្រូបយកភាពងងឹតជំនួសវិញឆ្មាខ្មៅមានអំណាចមិនមែនអំពើបាបទេអញ្ចឹងនៅក្នុងប្រវត្តិសាស្ត្រខ្លះបានសរសេរថាអូឆ្មាខ្មៅគឺជាសញ្ញាអកុសលហើយអញ្ចឹងបានតែផ្ទះខ្លះគាត់អត់សូវចិញ្ចឹមទេឆ្មាខ្មៅឲ្យតែមានឆ្មាខ្មៅគាត់ដេញចេញហើយគាត់ដេញចេញពីផ្ទះចានេះគ្រាន់តែខ្ញុំចង់និយាយថាមនុស្សមួយចំនួនប៉ុន្តែការពិតទៅឆ្មាខ្មៅ
វាសន្សំធម្មពលអាកំបាំងឆ្មានៅពេលដែលវាមានពណ៌ខ្មៅវាអាចស្រូបយកធម្មពលអវិជ្ជមានវាអាចជួយទប់ស្កាត់ទុក្ខវិបត្តិការឈឺចាប់និងគ្រោះថ្នាក់ហើយការស្ទាក់ស្ទើរដែលវាស្ទាក់ស្ទើរប្រកបដោយចិត្តខ្លាចនោះមិនមែនទេវាអត់ខ្លាចទេតែនៅពេលដែលវាស្រូបយកធម្មពលងងឹតដើម្បីឲ្យមានពន្លឺខាងក្នុងវាឲ្យវាមានពន្លឺធម្មពលខាងក្នុងឆ្មាខ្មៅពេញចិត្តនឹងភាពស្ងប់ស្ងាត់ដែរជំនួសឲ្យការបង្កហេតុឆ្មាខ្មៅមានគំនិតផ្លូវចិត្តចាវាមានពលឹងខ្ពស់វាប្រយុទ្ធខុសគេវាប្រើភាពស្ងប់ស្ងាត់វាប្រើភាពស្ងប់ស្ងាត់ស្ងៀមស្ងាត់ជាអាវុធរបស់វាក្រាបស្ងៀមហើយការពារពលឹងឆ្មាខ្មៅមិនមែនប្រញាប់ចូលក្នុងភពចម្លែកនោះទេប៉ុន្តែវាមើលធម៌ពលដោយបញ្ញាវាការពារយើងដោយស្ងៀមស្ងាត់ចាសូមអរគុណថ្ងៃនេះខ្ញុំមានរឿងឆ្មាមើលឃើញខ្មោចហើយបន្តទៅទៀតប្រហែលជាខ្ញុំនឹងមានរឿងដែលតាក់ទងទៅនឹងប្រវត្តិសាស្ត្រខ្មែរបងប្អូនចង់តាមដានដូចខ្ញុំឯងព្រោះពួកខ្ញុំឆ្ងល់ខ្ញុំឲ្យតែខ្ញុំនេះខ្ញុំចេះឆ្ងល់តែហេតុអីខ្ញុំចង់ដឹងហើយខ្ញុំឆ្ងល់ណាអញ្ចឹងខ្ញុំនឹងចែករំលែកទៅជាមួយនឹងបងប្អូនទៀតនៅវគ្គទី2ដែលខ្ញុំផុសចូលទៅក្នុង TikTok ចាសូមអរគុណជម្រាបលា